ប៉ូលីសចរាចរណ៍ម្នាក់ត្រូវចាប់ខ្លួនពាក់ព័ន្ធករណីចាប់រំលោភខ្សែសន្ធិវៈលើអនីតិជនសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារជនសង្ស័យម្នាក់ដែលជាមន្ត្រីនគរបាលចរាចរណ៍នៃស្នងការដ្ឋាននគរបាលខេត្តតាកែវម្នាក់ត្រូវបានជីតាក្មេងស្រីដែលជាអាណាព្យាបាលដាក់ពាក្យបណ្ដឹងទៅសមត្ថកិច្ចស្រុកគិរីវង្សដើម្បីជួយអន្តរាគមន៍ពាក់ព័ន្ធករណីរំលោភខ្សែសន្ធិវៈជាមួយអនីតិជនប្រភពពីសមត្ថកិច្ចប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំអង្គប្រាសាទបានឲ្យដឹងថានៅវេលាម៉ោង 8:45 នាទីព្រឹកថ្ងៃទី21ខែកុម្ភៈឆ្នាំ2023កំពុងបានទទួលពាក្យបណ្ដឹងពីបុរសម្នាក់អាយុ54ឆ្នាំមានទីលំនៅស្រុកគិរីវង្សខេត្តតាកែវដោយបានប្តឹងឈ្មោះខណ្ឌពុទ្ធីភេទប្រុសអាយុ22ឆ្នាំជាមន្ត្រីនគរបាលការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលខេត្តតាកែវនិងមានទីលំនៅបច្ចុប្បន្នក្នុងភូមិត្រពាំងស្ដុកឃុំត្រពាំងសិលាខាងលិចស្រុកបន្ទាយមាសខេត្តកំពតសមត្ថកិច្ចបន្តថាក្នុងពាក្យបណ្ដឹងខាងលើនោះគឺបានប្តឹងចោទថាជនសង្ស័យខាងលើបានចាប់រំលោភសន្ធិវៈលើចៅស្រីអាយុ13ឆ្នាំស្នាក់នៅក្នុងបន្ទប់ជាមួយជីតានៅចំណុចផ្ទះសំណាក់មួយក្នុងតំបន់ទេសចរជ្រោះផ្អោកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2023ហើយចៅស្រីទើបតែបានបង្ហើបប្រាប់ជីតានៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2023ក្រោយលឺដំណឹងដែលចៅស្រីប្រាប់ជីតាក៏បានមកដាក់ពាក្យបណ្ដឹងឲ្យសមត្ថកិច្ចជួយអន្តរាគមន៍តែម្ដងទៅបច្ចុប្បន្នជនសង្ស័យក្នុងករណីរំលោភខ្សែសន្ធិវៈជាមួយអនិតិជនខាងលើនេះត្រូវបានសមត្ថកិច្ចជំនាញនៃអធិការដ្ឋាននគរបាលស្រុកគិរីវង្សធ្វើការសាកសួរដើម្បីកសាងសំណុំរឿងចាត់ការតាមនីតិវិធីច្បាប់ RA7 ស្ដែងចេញនៅភាពទាន់សម័យ